ទីតាំងហ្នឹងពីដើមវាសាលាដែលជាបដិបដាពួកលខោនដបូងបំផុតមានកវលមានចិត្តធោមានអីទាំងអស់នេះពីបរិញ្ញានៅនឹងឲ្យពេលព្រឹកប៉ាដើរមកតាមផ្លូវនេះមកពួកលខោននឹងវាស្រ័យតាមលបងស្អែកសំប៉ារ៉ូលវាទិញប៉ារ៉ូលវាស្រែកវាទៅកាយវាការពេញឲ្យវាទាំងស្រីទាំងប្រុសពេញហ្នឹងហើយនៅខាងមុខគេហៅវាលមេនហ្នឹងពីដើមជាកន្លែងសាលាឌូដាដេឡាហ្គ្រេគេធ្វើកតុបមួយពីស្លឹកដាក់ជុំព័ទ្ធជុំវិញហ្នឹងហើយក្រោយមកបានគេធ្វើសម្រាប់បូជាសពបូជាអីមកគេរឹសសាលាអញ្ចឹងទៅជាតារាងបាល់បារាំងវាមកលេងខ្ញុំនៅតូចខ្ញុំមកមើលបារាំងតាត់បាល់តាត់អីហ្នឹងហើយផ្លូវហ្នឹងខ្ញុំនៅសារាវ័នពីឆ្នាំ1962ហ្នឹងតែងតែដើរទៅពិធីអីផ្សេងគឺច្រើនធ្វើនៅវាលមេននៅមុខវាំងសមាជអីនៅវាលមេនហ្នឹងបាទនៅវាលមេនតាំងពីនៅសាលាហ្នឹងគឺធ្វើប្រជុំប្រជល់សិល្បៈអីនៅនឹងអស់នៅវាលមេនហ្នឹងហើយនៅមុខវាំងគឺគេដាក់អាយ៉ៃដាក់អីមកវងមកអីហ្នឹងទៅអាយ៉ងបាទខោលមានលេងនៅមុខវាំងហ្នឹងបាទហើយពេលខែចង្រិតចុះពេញនៅមុខវាំងមានភ្លើងពីដើមវាងឹតភ្លឺទៅមុខវាំងហ្នឹងចាប់តាមចិត្តចង្រិតវិញមិនសូវមានមនុស្សផងពេលហ្នឹងដើរទៅជួបគ្នាផងហើយនៅមាត់ទន្លេក្មេងវានៅក្មេងវត្តក្មេងអីទៅនៅហែទឹកនោះប៉ានៅតូចនឹងហែយកអាស្បៃនឹងខ្ទប់ចាប់ត្រីស្រះត្រីក្អែកត្រីអីនៅខ្ទប់នឹងច្រាំងចាប់បានយ៉ាងអីមកលេងហើយពេលទូគឺណែននឹងនៅមនុស្សមកណែនចូលមើលព្រមទៅមានសិល្បៈអីក្រៅពីចូលមើលអូនណែនរកន្លែងជ្រៀតគ្នាចាំងាត់ចាំរួចូលមើលគេទូនៅរដំហ្នឹងពីវិមានឯករាជ្យនៅវត្តភ្នំពីដើមវាមិនទាន់មានឯករាជ្យទេកន្លែងខាងដែលសំណង់វិមានឯករាជ្យជាបរិច្ចាក់ដីប្រពេញទេហើយនៅខាងលិចវិមានឯករាជ្យនេះកន្លែងជាប់វត្តលង្កាហ្នឹងមានសាលាមួយហើយសាលានារីគឺកុមារីតូចរបស់នារីសាលាបឋមសិក្សានៅនោះហើយមកខាងកើតអាគារហ្នឹងគឺកន្លែងដែលមានទឹកជ្រៅទៅអីបឹងទៅព្រែកអីហ្នឹងថតនោះអត់ថតទៅមានព្រែកមានអីរហូតដល់មាត់ទន្លេទៅបានដល់ឆ្នាំអាមេរិកឯករាជ្យឲ្យ56 57បានគេបូមដីចាក់ពេញអាហ្នឹងទៅគេចាប់ប្រឡងបវរកញ្ញាអីដបងនៅនឹងហើយពីដើមវាល្បីល្បាញបំផុតគឺលខោននិយាយហ្នឹងទាំងសិស្សទាំងនិស្សិតនាំគ្នាលេងអាលខោនហ្នឹងដើម្បីផ្សព្វផ្សាយយកលុយធ្វើបុណ្យការបុណ្យកឋិនបុណ្យផ្កាបុណ្យអីគេលេងលខោនហ្នឹងដើម្បីយកលុយចូលបុណ្យចូលទាននេះចឹងទៅហើយក្នុងពិធីផ្សេងគេច្រើនតែលេងអាយ៉ៃលេងអីផ្សេងបាំបុរាណច្រើនណាស់បាទហើយសាលាដែលនៅវិមានឯករាជ្យដែលជាប់ពីវិមានឯករាជ្យមានសាលានារីមួយបឋមសិក្សាហើយបន្ទាប់មកបានសាលាគ្រូកសលខ្ញុំពីតូចហ្នឹងខ្ញុំរៀននៅសាលាគេហៅសាលា National Mall សាលាអមសាលាគ្រូជាជាន់ខ្ពស់សាលាបឋមសិក្សា2គេបង្កើតហ្នឹងគឺដើម្បី
mìnhច្រើនថ្នាក់ទេមកអមមាតថ្នាក់កម្មាដ្ឋាននឹង2ថ្នាក់បរិ2ថ្នាក់2ថ្នាក់2ថ្នាក់អញ្ចឹងដើម្បីឲ្យ star ពេលដែលគ្រូចេញទៅនឹងទៅ star នឹងយកអាថ្នាក់នឹងសម្រាប់ star មកសិស្សរៀននៅនឹង star ឡងនៅនឹងហើយកូនសិស្សនៅនឹងប្រកែណាហើយរហូតបាទជាប់ប្រឡងជាប់សតិកាឆ្នាំ1958ហ្នឹងជាសតិកាដែលទីព្រីមែគឺវិញ្ញាបនបត្របញ្ចប់បឋមសិក្សាហើយពេលហ្នឹងខ្លះធំហើយគេចេញធ្វើការបានសាលាប្រឡងអាចប្រឡងគ្រូអាចទៅធ្វើប៉ូលីសអាចធ្វើអីបានបាទហើយបន្ទាប់មកប៉ាប្រឡងនៅពីដើមសិតប្រឡងចូលកាលណាមានស្ទីកាហើយគេឲ្យប្រឡងចូលរកកៅអីទិញណែប្រឡងចូលដើម្បីចូលរៀនប្រឡងតាំងតែណាស់បាទសូម្បីស្ទីកាក៏បាទដែរងាយជាប់ទេហើយបាទប្រឡងចូលទៅរៀននៅសាលារដ្ឋនឹងងាយជាប់ទេងាយមានសាលាវិតិចពេកកាលនោះមានឌីសេស៊ីសវត្តមួយមានតាសាលាគ្រូវិទ្យាជាន់សាលាគ្រូវិទ្យានឹងមួយមានតែ2នឹងនៅភ្នំពេញហើយនៅកំពង់ចាមបាត់ដំបងហើយមានអនុវិទ្យាល័យមកហើយតមកទៀតមកទៅលើវត្តភ្នំវិញមានសាលាមកពីនោះមកមានសាលាមកសាលាគ្រូកសលគ្រូវិទ្យានឹងមកមានសាលាវិទ្យាល័យដូនពេញវិទ្យាល័យភ្នំពេញរងៃនេះវិទ្យាល័យស៊ីសវត្តនេះចេញវិទ្យាល័យស៊ីសវត្តនៅខាងស្ដាំដៃមានសាលានរោត្តមគេអត់ឲ្យមានប្រុសរៀនទេមានស្រីសូមថយក្រោយបន្តិចនៅខាងស្ដាំដៃក្បែរក្រសួងអប់រំរាល់ថ្ងៃខាងជើងក្រសួងអប់រំរាល់ថ្ងៃនេះកន្លែងសាលាហ្នឹងពីដើមគេហៅសាលាហ្វ្រង់ស្វាបូដវាំងក្រោយមកបច្ចេកជាស្ដាបាទបានចេញពីនោះមកដល់ក្បែរវត្តសារាវ័នទល់មុខវិទ្យាល័យស៊ីសវត្តនេះមានសាលាថ្មីមួយទៀតគឺសម្រាប់ឲ្យនារីរៀន